ាត់អតីតអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីទាំងពីររូបគឺលោកអ៊ុនឈិននិងលោកជាងសុធិរិនហើយជាងសុជាមេត្តាស្នើឲ្យតុលាការចេញលិខិតជាផ្លូវការដោយបញ្ជាក់ថាពួកគេពិតជាមិនបានស្ថិតនៅក្រោមការត្រួតពិនិត្យរបស់តុលាការបន្តទៀតឡើយការលើកឡើងនេះក្រោយពេលបញ្ចប់សវនាការបណ្ដឹងជំទាស់របស់ពួកគេទាំងពីររូបទៅសាលាឧទ្ធរណ៍នៅព្រឹកនេះពាក់ព័ន្ធទៅនឹងការសុំឲ្យតុលាការបញ្ចប់ការដាក់ឲ្យខ្លួនស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនេះថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានលោកជាងសុធិរិនបានលើកឡើងថាចៅក្រមសាលាឧទ្ធរណ៍បានបញ្ជាក់ថាពួកគាត់ទាំងពីរមិនបានស្ថិតនៅក្រោមការត្រួតពិនិត្យរបស់តុលាការទៀតនោះទេប៉ុន្តែពួកលោកនៅពុំទាន់ស្ងប់ចិត្តឡើយដោយសារមិនទាន់មានលិខិតជាលាយលក្ខណ៍អក្សរណាមួយពីតុលាការដើម្បីបញ្ជាក់ឲ្យច្បាស់លាស់អំពីបញ្ហានេះនៅឡើយទេលោកថាដឹកការកោះដំណោះស្រាយរបស់តុលាការសាលាដំបងកាលពីពេលកន្លងមកក៏មិនបានបញ្ជាក់ឲ្យបានច្បាស់លាស់អំពីបញ្ហានេះដែរទើបធ្វើឲ្យពួកលោកពិបាកក្នុងការដើរហើរទៅក្រៅប្រទេសនិងរស់នៅក្នុងប្រទេសដោយត្រូវបង្ហាញខ្លួននៅមុខមន្ត្រីនគរបាលមូលដ្ឋានជារៀងរាល់ខែលោកបញ្ជាក់ថាបញ្ហានេះខាងលោកនិងមេធាវីក្តីក្រុងនិងពិភាក្សាគ្នាដើម្បីជជែកជាមួយនឹងមន្ត្រីតុលាការនៅសាលាដំបងរាជធានីភ្នំពេញដើម្បីឲ្យពួកគេបង្ហាញឲ្យច្បាស់លាស់អំពីបញ្ហានេះនិងស្នើសុំសម្ភារៈប្រើប្រាស់របស់ខ្លួនត្រឡប់មកវិញចំណែកមេធាវីការពារក្តីអតីតបុគ្គលិកវិទ្យុអាស៊ីសេរី២រូបនោះគឺលោកសំចម្រើនបានប្រាប់ក្រុមអ្នកសារព័ត៌មានថាកូនក្តីរបស់លោកមិនត្រូវដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការបន្តទៀតនោះទេចាប់តាំងពីចក្រមស៊ើបសួរបិទការស៊ើបអង្កេតក្នុងសំណុំរឿងនេះកាលពីខែមីនាលោកថាដូច្នេះពីពេលនេះតទៅកូនក្តីរបស់លោកពុំចាំបាច់ទៅបង្ហាញខ្លួននៅមុខមន្ត្រីនគរបាលមូលដ្ឋានរៀងរាល់ខែទៀតនោះឡើយដោយថាដឹកការដែលចៅក្រមស៊ើបសួរឲ្យចេញកន្លងមកនោះអស់សុពលភាពហើយគឺចាប់តាំងពីចៅក្រមសាលាដំបងរាជធានីភ្នំពេញបិទការស៊ើបអង្កេតក្នុងសំណុំរឿងនេះកាលពីខែមិនិលកន្លងមកការបើកសវនកម្មបញ្ចប់ការដាក់ឲ្យក្រោមការត្រួតពិនិត្យរបស់តុលាការនៅពេលនេះស្របពេលដែលអង្គការ Human Rights Watch កាលពីថ្ងៃទី19ខែមិថុនានឹងក្រុមអ្នកសារព័ត៌មាននៅកម្ពុជាកាលពីម្សិលមិញបានចេញសេចក្តីថ្លែងការណ៍និងធ្វើលិខិតចំហរបស់ខ្លួនមួយដោយស្នើទៅតុលាការបញ្ចប់ការដាក់អតីតបុគ្គលិកវិទ្យុអាស៊ីសេរីទាំងពីររូបនេះឲ្យស្ថិតនៅក្រោមការតាមដានរបស់តុលាការបន្តទៀតព្រមទាំងឲ្យទម្លាក់ចោលរាល់បទចោទប្រកាន់ទៅលើពួកគេផងដែរលោកអ៊ុនឈិននិងលោកជាងសុធិរិនត្រូវបានឃាត់ខ្លួនកាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2017ដោយតុលាការចោទប្រកាន់ពួកគេពីបទប្រកុលឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលបង្កឲ្យមានការអន្តរាយដល់កិច្ចការការពារជាតិតាមមាត្រា445នៃក្រមព្រហ្មទណ្ឌពួកគាត់ត្រូវបានតុលាការឃុំខ្លួនរយៈពេល9ខែចាប់តាំងពីខែវិច្ឆិកាឆ្នាំ2017មកនិងត្រូវដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នកាលពីខែសីហាឆ្នាំនេះ